សួស្តីអ្នកគ្នាតោះថ្ងៃហ្នឹងទៅដើរលេងនៅវៀតណាមមួយខ្ញុំអស់គ្នាយើងទៅរបៀប short trip អីចឹងណាទៅថ្ងៃហ្នឹងគេនៅនឹងមកយប់ឲ្យស្អែកមកវិញយើងទៅញ៉ាំទឹកកកឈូសលេងគប់ពេញប៉ោងហើយដើរលេងសារីត្រីនៅវៀតណាមអស់គ្នាអូនេះរឿងជាជាក់តិចណាព្រោះសក់គៀបរឿងឆ្អិនដែរចឹងណាអូខេបើខ្លួនមកជុំអយ៉ាហើយឥឡូវនេះពួកយើងបានមកដល់កន្លែងវៃប៉ាសពតហើយពួកខ្ញុំមកឆ្លងចូលតាមច្រកអន្តរជាតិព្រែកចាហើយទៅមានគ្នា4នាក់ហើយអមហានសបើមកអូវលីអូអីទៅដូចឡើងយន្តហោះចឹងណាវាយប៉ាសពតឆ្លងចូលតាមច្រកព្រំដែនចុះហើយម្នាក់ដូចទៅសេអ៊ូលចឹងទៅដើរលេង trip ហ្នឹងដោយសារពួកខ្ញុំទៅគ្នា4នាក់ចឹងពួកខ្ញុំក៏ថាជួលឡានគេទៅស្រួលហើយគាត់នេះជាជនជាតិខ្មែរកម្ពុជាក្រមចឹងណាហើយជួលឡានគាត់ទៅយើងចង់ទៅណាគាត់ប្រាប់គាត់ទៅគាត់ជូនពួកខ្ញុំទៅហើយពីថ្ងៃមួយយប់ហ្នឹងគាត់យកតម្លៃឡានហ្នឹង100ជាងខ្ញុំភ្លេចបាត់ហើយ100ម៉ាននេះតែដឹងតែ100ជាងហើយគាត់ជូនដើរលេងទៅណាទៅណីអីចឹងណាតាមចិត្តពួកយើងបន្ទាប់ពីចេញពីច្រកព្រំដែនហើយពួកយើងក៏មកបន្ទប់គេខ្ញុំបន្ទប់នេះដែរមានតម្លៃ370000ដុងជាងគិតជាលុយដុល្លារទៅស្មើ$15ហើយបន្ទប់មួយហ្នឹងធំ K2 ហើយពួកខ្ញុំគេគ្នា4នាក់គេមួយគេគ្នា2នាក់អញ្ចឹង$15យើង share គ្នាអស់តិចមែនតើហើយនេះទេសភាពនៅមុខបន្ទប់នៅបន្ទប់ជួលនៅផ្ទះសនៈហ្នឹងដែរគឺនៅហាទៀនហើយទេសភាពគេអត់សូវខុសខ្មែរយើងហ្មងទេគឺដូចគ្នាបន្ទាប់ពីមកទស្សនៈរៀបចំឲ្យបានរៀបចំកន្លែងគេឲ្យអស់ឲ្យអត់ប្រអងយូរឯងអត់មានហត់អត់មានក្តៅអីចេញទៅទាំងថ្ងៃហ្នឹងហ្មងឲ្យបងតកងឡានគាត់ជូនទៅរមណីយដ្ឋានមកកន្លែងនៅកន្លែងហ្នឹងគេដូចជាគេហៅទីតានីកាហ្វេពួកអីនៅខាងលើភ្នំហ្នឹងគេមានធ្វើជាដូចទីតានីកាហ្វេហើយយើងជិះខ្ញុំនៅអស់នេះទៅជិះអានោះឡើងទៅលើភ្នំហ្នឹងហើយជិះចុះវិញសប្បាយមែនតើហើយកន្លែងហ្នឹងមានភ្ញៀវទេសចរលេងច្រើននៅមាត់សមុទ្រឥឡូវតោះទៅមើលទាំងអស់គ្នាតោះឥឡូវយើងចូលមកដល់វគ្គ review ទឹកកកឈូសណាខំមកតាំងពីខ្មែរមកដល់វៀតណាមហើយមកញ៉ាំទឹកកកឈូសហើយរសជាតិអត់មានខុសគ្នាទេដោយតែខ្មែរយើងដែរទឹកកកឈូសដាក់ស្រូហើយគាត់ថាដើរលេងនៅក្នុងស្រួលបងប្អូនអ្នកលក់ដូរអីនៅក្នុងគាត់សិតតែចេះនិយាយខ្មែរអញ្ចឹងពេលយើងទៅដើរលេងយើងអត់ចេះវៀតណាមយើងទិញអីគឺស្រួលទេពួកគាត់និយាយខ្មែរបានហើយពួកគាត់ friendly មែនតើពេលពួកគាត់ឃើញពួកយើងខ្មែរទៅអញ្ចឹងគឺគាត់ចូលចិត្តចង់និយាយលេងមួយពួកយើងហ្មងណាក្រែមបងមកដងឆ្ងាញ់ណាស់មកដល់វៀតណាមញ៉ាំមិនដែរវាឆ្ងាញ់ណាស់មកដល់វៀតណាមអត់មានអីញ៉ាំក្រែមអត់ក៏គ្នាលឺខ្មែរហ្នឹងហ៎វាជាតិវាមិនដែរដាក់តកឲ្យដាក់ទឹកសារ៉ូឲ្យដាក់តកដូចគ្នាហ្នឹងមើលដងមែន1600តែគាត់1600នេះហាទៀនឲ្យសាកបានហប់ដុំហាកំអើយ ស
សម្រាប់មកហូបគេលក់ដូរអីចឹងអត់សូវខុសពីខ្មែរយើងហ្មងដូចគ្នាហ្មងនេះមាននំកពឹសជៀននំអីដូចនៅខ្មែរយើងគាត់ថាកពឹសជៀនគេមានដាក់ក្តាមចឹងហើយអូនេះ my favorite ហ្មងពេលទៅវៀតណាមចាគឺកាហ្វេហ្នឹងអត់ដែរភ្លេចទេបើសិនជាទៅវៀតណាមបានផឹកកាហ្វេហ្នឹងទេគឺដូចជាអត់បានទៅវៀតណាមចឹងហើយនេះមីឆា street food អីចឹងរសជាតិអីអត់សូវខុសពីខ្មែរយើងទេគឺដូចគ្នាទេគាត់ថាចង់ review អ្នកនរគ្នាមើលតោះឥឡូវយើងទៅវគ្គសบายៗយើងអស់គ្នាទៅជិះអានេះឡើងលើភ្នំទាំងអស់គ្នាពេលជិះអត់សូវអីទេអ្នកនរគ្នាជិះអាហ្នឹង slow mo មួយឯពេលមើលឡើងទៅដោយសារវាតឹងពេលចុះមកវិញបានញាក់សាច់ហ្មងហើយសម្រាប់តម្លៃជិះអាហ្នឹងឡើងទៅលើហ្នឹងម្នាក់ដូចជា$7កន្លះបានទាំងឡើងទាំងចុះមកវិញហើយយើងទៅលេងថតរូបអីនៅលើភ្នំអញ្ចឹងណាហើយទៅស្វីលើភ្នំស្អាតមែនតើតែយើងទៅមើលទាំងអស់គ្នាអ្នកនរគ្នាមកខ្ញុំរីខមមិនឲ្យមកជីអាហ្នឹងសប្បាយមើល view ហើយយើងឡើងទៅលើខ្ញុំធ្លាប់ឡើងមកម្ដងហើយពេលយើងឡើងទៅលើទៅមានកន្លែងថតរូបស្អាតៗហើយមើលឃើញសមុទ្រមើលឃើញអីចឹងមកអាក្រក់បាយបាយ everyone សមុទ្រអូយសប្បាយឥឡូវពួកយើងបានឡើងមកដល់ខាងលើហើយពេលយើងឡើងមកដល់ខាងលើហ្នឹងយើងដើររកកន្លែងថតរូបហើយបងហ្វាមួយបងម៉ូមានរឿងនិយាយរហូតនិយាយអត់ចប់ហើយអ្នកនរគ្នានៅលើនេះស្អាតមែនតើនៅលើនេះអ្នកគេមានដាក់ខាងទិសខាងណាខាងថៃខាងម៉ាឡេខាងខ្មែរយើងខាងអីចឹងណានៅខាងលើហ្នឹងហើយអូនមើលពីលើទៅ view ស្អាតមែនតើអ្នកនរគ្នាបើសិនជាបានទៅកុំភ្លេចទៅលេងនៅហ្នឹងគឺស្អាតមែនតើ so freshនៅខាងលើហ្នឹងអត់សូវបានយូរប្រហែលទេថតរូបថតអីហើយពួកយើងក៏ប្រញាប់ចូលវិញពួកឯងអ្នកប្រញាប់មកជិះនេះជិះរបស់សบายហើយនេះយើងកំពុង prepare ពេលឡើងមកជិះមួយម្នាក់ដល់ពេលចុះទៅវិញគឺយើងជិះមួយពីរនាក់អានេះខ្ញុំជិះពីអ្នកបងហ្វាអង្គុយពីមុខខ្ញុំអង្គុយពីក្រោយសบายមែនតើអ្នកនរគ្នាជិះអាហ្នឹងពេលយើងជិះអាហ្នឹងបើសិនជាអត់មានមនុស្សនៅពីមុខអីយើងទៅបានរហូតហើយអាហ្នឹងយើងគេមានសម្រាប់វិជាចាប់ប្រាំងចាប់អីបានពេលយើងឃើញគេនៅមុខយើងចាប់ប្រាំងកុំឲ្យបុកគេអញ្ចឹងតែបើអត់មានមនុស្សយើងបាច់ចាប់ប្រាំងប្រឡែងវាទៅវាចុះទៅគឺសុបាយហ្មងUi. Ba đây. Ui, em mèo. Sang được ta. Ok. Đi mồi quá. Cái bẫy ngon á. Ôi. Oh my god. Ôi em ơi một đi quá. Xem cái tao. Ui. Còn lịch. Xem cái tao thì mà các bạn chúng ta kia phơi rồi. Mang bãi đó. Bãi. Ôi ao bên gì? Đúng tiền. Ôi đó đây.បន្ទាប់ពីជិះអានឹងចុះមកវិញហើយយើងមកមើលសមុទ្រមួយផ្លែតមកមើល view ហើយមើលទៅខាងនោះទៅឃើញខ្មែរយើងឃើញដោយសារនៅហាទៀនហ្នឹងជាប់មួយខ្មែរយើងជាប់មួយកពតអញ្ចឹងណាឥឡូវមិនក៏ដែរទៅត្រូវអីផឹកនេះអូខ្ញុំចូលចិត្តអាទឹកនេះទឹកហ្នឹងគេដូចទឹកត្នោតតែមានសាច់ត្នោតគេឆ្ងាញ់ហ្មងខ្ញុំខ្មែរយើងសម្បូរត្នោតតែនៅខ្មែរយើងអត់មានគេធ្វើអញ្ចឹងលក់ទៅវៀតណាមប្លែកហ្មងហើយអ្នកនរគ្នា ignore my face and my hair ពួកឯងសាក់ខ្ញុំការចំណងហ្នឹងតែងស្រីហ៎តោះទៅញ៉ាំទៅស្ដាប់សំដី review ពិតៗទាំងអស់នេះនេះនេះណាណាហ៎នេះខ្មែរ
แต่ก็เช็คมาnó hơi ngành mà cái mới Việt Nam được thôi nào cũng chui tính mình chui tính xa hỏi cùng tôi video miền xanh nha mấy tật bự ba kìa anh này nhâm rệt ao rất ơi bảy lợn đầmคือทำไมแบบที่ไหนคือจำว่าดีงามเยอะกว่า Boleh sini. Pakai suai ni pun barang. ui sao cái to lần នេះអ្នកទាំងអស់គ្នាលទ្ធផលនឹងបូមបារែងហើយកាមេរ៉ាស៊ីនដូចមនុស្សពីរផ្សេងគ្នាហើយដល់យើងញ៉ាំអានឹងហើយយើងមកហូបកន្លែងញ៉ាំបាយអានេះញ៉ាំដូចកញ្ចុះដូចនៅខ្មែរមកកំងហូបអីអ្នកលក់សិតខ្មែរចេះនិយាយខ្មែរធ្វើហូបខ្មែរធ្វើអីទាំងអស់ហើយយើងហត់ឲ្យមកដេញហងដែលយាយអូយក្តីសុខទាំងអស់គ្នាហើយនៅកន្លែងខ្ញុំមានគេស្ទូចថៃមានអីទៀតតពីចេញពីញ៉ាំអីហើយពួកយើងបានមកកន្លែងនេះពេលពួកខ្ញុំទៅហ្នឹងដូចបនចូលឆ្នាំវៀតណាមអញ្ចឹងគេមានរៀបចំផ្កាតាមដងផ្លូវតាមអីហើយប្រជាជនគេពាក់ឈុតប្រពៃណីជាតិគេអញ្ចឹងហើយគេចូលចិត្តមកនឹងជួបជុំមួយគ្រួសារថតរូបថតអីលេងអញ្ចឹងណាហើយពួកខ្ញុំទៅនេះឡើងខុសគេតោះលើកាត់ចូលដល់ពេលយប់ហើយទាំងអស់គ្នាពេលទៅដល់លេងវៀតណាមកុំភ្លេចរក street food នោះខ្ញុំបេះឲ្យអួយហ្មង street food ពាក្យច្រើនគឺឆ្ងាញ់ហ្មងញ៉ាំតាណាក៏ឆ្ងាញ់ដែរអូបងហ្វាដាក់មួយយើងជិះដែរ Soke Slay Girl ឥឡូវយើងដើរមើលសាររាត្រីតិចណាឥឡូវកាត់ចូលមកដល់ថ្ងៃចុងក្រោយហើយអានេះផឹកឡើងយើងមកញ៉ាំអីហើយយកមិញសប្បាយមែនតើលេងគប់ពេញប៉ោងគប់អី everyone so happy ហើយឥឡូវនេះយើងមកដល់លេងរមណីយដ្ឋានមកខ្លែងនោះភ្នំហ្នឹងនៅជាប់ខ្មែរយើងហ្មងយើងជាប់ព្រំដែនខ្មែរយើងចុះពីភ្នំហ្នឹងទៅដល់ខ្មែរយើងហើយកន្លែងនេះពួកខ្ញុំមកថតរូបមកអុជធូបអុជអីហើយកន្លងជុំលងលេងជុំវិញភ្នំហ្នឹងមកជុំហើយក៏ត្រឡប់មកខ្មែរវិញចឹងណាចូលយើងអស់ហើយជុំដល់ទីចប់ហើយយើងវេណាទាំងអស់គ្នាហើយបើសិនជាស្រឡាញ់ចូលចិត្ត complete ជួយចុច subscribe channel ខ្ញុំហើយ like ផងហើយខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីៗទៀតអរគុណ